សូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Email Thi Thi ចានៅពេលនេះផងដែរសូមលើកជោគនៅព័ត៌មានសិល្បៈមកជម្រាបជូនទៅដល់អស់លោកអ្នកចាសសម្រាប់ព័ត៌មាននេះដែរគឺតកតងទៅនឹងចាអ្នកនាងលីច័ន្ទសីហាមើលសឹងតែមិនស្គាល់សម្រាប់ចាមេម៉ាយកូនមួយលីច័ន្ទសីហាពិតជាស្រស់ស្អាតខ្លាំងណាស់ ចាចឹងតារាសម្ដែងស្រីដែលមានឈ្មោះល្បីជាពិសេសតាមរយៈចារឿងមរណៈមាតាកន្លងមកនេះចាអ្នកនាងលីច័ន្ទសីហាគឺបានធ្វើឲ្យមហាជនជាច្រើនបានលន់មាត់សរសើរពីរូបសម្រស់របស់អ្នកនាងដែលកាន់តែមានភាពស្រស់ស្អាតខ្លាំងបើទោះបីជាបច្ចុប្បន្ននេះជាប់ឈ្មោះជាស្ត្រីមេម៉ាយក៏ពីលេខមុខសារជាថ្មីនៅក្នុងវិស័យសិល្បៈបន្ទាប់ពីការលេងលះដាច់ស្រេចជាមួយនឹងអតីតស្វាមីរួចមក មរយៈចុងក្រោយនេះអ្នកគ្រប់គ្រងតែងតែសង្កេតឃើញថាតារាសម្ដែងស្រីអ្នកនាងលីច័ន្ទសីហាកាន់តែមានសម្រស់ស្រស់ស្អាតដែលឡែកការរៀបចំខ្លួនក៏មើលទៅកលិបនិងតាក់ទាញជាងការពីនៅក្រមុំទៅទៀត យ៉ាងណាមិញបើទោះបីជាជាប់បំពេញតួនាទីជាឪពុកផងនិងម្ដាយផងក្តីក៏អ្នកនាងបានធ្វើយ៉ាងល្អសម្រាប់កូនស្រីតែមួយរបស់នាងហើយក៏មិនទាន់លេចឮថានាងរកឪពុកថ្មីឲ្យកូននោះទេបើទោះគេដឹងថាអតីតស្វាមីនាងក៏មានភរិយាថ្មីទៅហើយនោះក្តី ទោះបីជាមានឈ្មោះជាស្ត្រីមេម៉ាយក៏ពិតមែនតែសម្រស់របស់លីច័ន្ទសីហានៅតែស្រស់សោភាឆើតឆាយនិងក្តោបបានការងារជាច្រើននៅក្នុងវិស័យសិល្បៈជាបន្តបន្ទាប់ជាពិសេសគឺការថតនៅស្ពតពាណិជ្ជកម្មជាដើម ចាចឹងសម្រាប់បងប្អូនអ្នកខ្លះដែលជាแฟนរបស់អ្នកនាងលីច័ន្ទសីហាអាចទស្សនាបានជាមួយនឹងរូបភាពជាច្រើនសន្លឹកដ៏ស្រស់ស្អាតចាស់របស់អ្នកនាងដែលភ្ជាប់ជាមួយនឹងស្នាមញញឹមដែលមើលទៅចាទោះបីជាជីវិតជាស្ត្រីមេម៉ាយក៏ប៉ុន្តែមានចាភាពសប្បាយរីករាយនិងអសុភមង្គលជាមួយនឹងកូនស្រីសំណព្វចិត្ត ក៏បញ្ជាក់ផងដែរថាបើទោះបីជាស្ពេងងារជាមេម៉ាយទាំងវ័យក្មេងក៏ពិតមែនប៉ុន្តែតារាសម្ដែងលីច័ន្ទសីហាទទួលបានការងារចំនួនជាច្រើននៅក្នុងដៃក្នុងការលក់ផលិតផលថែរក្សាសម្រស់រួមនឹងសម្អាងការផងដែររហូតធ្វើឲ្យអ្នកនាងទទួលបានការសរសើរនិងលើកទឹកចិត្តជាច្រើនពីសំណាក់មិត្តភក្តិក៏ដូចជាក្រុមគ្រួសារបរាជ័យក្នុងរឿងស្នេហាក៏ប៉ុន្តែមានជោគវាសនាជោគជ័យទៅលើវិស័យជំនួញទាំងវ័យក្មេង ចាសចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈខ្លីៗតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកជួបគ្នាសាជាថ្មីនៅវីដេអូក្រោយៗទៀតចាសសូមកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តបន្ទាប់នៅក្នុងពេលនេះខ្ញុំក៏សូមអរគុណសូមជម្រាបលា